តោះចូលទៅចំណុចទី2ណាមីឯកសារនៅចំពោះមុខដាក់មីហើយនេះក៏ជាបញ្ហាដែលតម្រូវឲ្យមានការស្វែងយល់ហើយសិក្សាបានច្រើនណាស់ចំពោះតទៅនឹងបញ្ហាសម្ភារៈប្រើប្រាស់នេះជានៅក្នុងចំណងជើងនេះគេដាក់ថាភាពជ្រះស្អាតសម្ភារៈដែលធ្វើអំពីស្បែកខ្មោចសត្វចង់និយាយថាសត្វដែលមិនបានសម្លេះងាប់ទៅតើយើងអាចយកវាស្បែកវាមកប្រើប្រាស់បានឬក៏អត់ឬក៏យើងឃើញថាឧបករណ៍ប្រើប្រាស់មួយចំនួនដូចជាកបោកអ្នកខ្លះមានស្បែកជើងដែលលក់នៅលើទីផ្សារពេញទាន់សម័យនេះដល់សួរទៅថានឹងស្បែកអីស្បែកក្រពើអ្នកខ្លះសួរទៅអានឹងស្បែកអីស្បែកពស់ណាក៏មានប៉ុន្តែអ្នកខ្លះក៏គេយកស្បែកគោស្បែកអីដែរបើតាមដឹងណាចុះនេះជាមេរៀនរបស់យើងដែលតាក់ទងនឹងបញ្ហាមសាឡានេះឯងហើយអ្នកខ្លះគឺគាត់ថាសម្ភារៈនិយមរបស់គាត់ដែលពេញសម័យហើយវាថ្លៃមែនដល់គេយកទៅកែឆ្នៃទៅជាឧបករណ៍ប្រើប្រាស់ទៅតាមដឹងនេះគឺថ្លៃណាស់ជួនកាលក៏មោបស្បែកល្អស្បែកអីទៀតអ្នកខ្លះថាមានតែមានស្បែកខ្លាក៏មានអីក៏មានអញ្ចឹងណាអានឹងវាថ្លៃទៀតណាប៉ុន្តែយើងវិលមកវិញថាតើច្បាប់របស់យើងឬនៅក្នុងហុគមរបស់យើងនេះបានចែងយ៉ាងដូចម្ដេចជុំវិញបញ្ហាស្បែកសត្វដែលស្លាប់លិតសូមអានមួយចំណុចមួយចំណុចណាមែនស្បែកខ្មោចសត្វដែលពេលណាដែលគេសមៈពាក្យថាសមៈមានន័យថាជំរះសម្អាតហើយការជំរះសម្អាតនៅក្នុងនៃសាសនាអ៊ីស្លាមនេះគេធ្វើយ៉ាងម៉េចក៏ដោយឲ្យស្បែកនឹងវាស្អាតលែងជាប់គេហៅថាលែងជាប់ខ្លាញ់ណាលែងជាប់ខ្លាញ់ឬក៏លែងមានសំណើមលែងអីហ្នឹងអានឹងជ្រះស្អាតហើយទោះបីជាប្រើជាឧបករណ៍អ្វីក៏ដោយអត់ប្រើសម្ភារៈអីដើម្បីមកជំរះសម្អាតក៏ដោយអ្នកខ្លះគេប្រើជាតិជាប់ដូចជាផ្លែមើលឃ្លឿយកមកដំវាទៅហើយលាបលើអាស្បែកហ្នឹងយកទៅហាលទៅដល់វាស្ងួតទៅវាកាត់អានឹងអស់ក៏មានដែរអ្នកខ្លះប្រើអំបិលហ្នឹងដើម្បីជំរះសម្អាតហ្នឹងមកណាសមៈជួយយើងមើលតទៅទៀតថាហើយអាចប្រើប្រាស់បានជាមិនក្រោយពីសមៈហើយគឺវាស្អាតហើយអាចប្រើប្រាស់បានដោយយោងទៅលើប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាហ៍សាឡាំដែលលោកបានមានប្រសាសន៍ថាអៃយូម៉ាអ៊ីហាប៊ីនឌូប៊ីរ៉ាហ្វកតតហូរ៉ាមានន័យថាស្បែកសត្វណាដែលគេសម្អាតវានឹងស្អាតចុះយើងណាជើងនប៊ីបានប្រាប់ដូចនេះចំណុចទី1ណាគឺរាល់ស្បែកសត្វដែលគេសម្អាតគឺវានឹងស្អាតនឹងមានបញ្ជាក់ពីរ៉ាស៊ូលុលឡោះសុលឡាហ៍ផងដែរថានៅពេលដែលលោកកដើកាត់ខ្មោចសត្វជាមួយក្បាលព្រោះថ្ងៃមួយនប៊ីដើរទៅឃើញជាមួយក្បាលនឹងវាងាប់ហើយលោកបានមានប្រសាសន៍ថាហលឡាអាខឌូអ៊ីហាបាហាហ្វាដាបូហូហ្វាន់តហ្វាតប៊ីហ៊ីហ្វាកាលូអ៊ីនណាហាមៃតតុនកាលាអ៊ីនណាម៉ាហ៊ុរីម៉ាអាក់លូហាមានន័យថាហេតុអ្វីបានជាពួកអ្នកមិនយកស្បែករបស់វាទៅសម្អាតហើយពួកអ្នកបានប្រយោជន៍ពីវាពួកគេបានឆ្លើយថាវាងាប់ហើយយ៉ារ៉ាស៊ូលឡោះណាប៊ីបានមានប្រសាសន៍ថាពិតណាស់គេហាមតែហូបវាទេតើណេះអញ្ចឹងមានថ្ងៃមួយនប៊ីលោកដើរកាត់ទៅឃើញសត្វជាមួយក្បាលនឹងវាងាប់ដល់ទៅពេលនប៊ីដើរមកដល់ជួបសាហាបាត់ថាចុះហេតុអីបានមិនទៅយកប្រយោជន៍ពីអាសត្វជាមួយងាប់នោះគឺយកស្បែកវាមកសម្អាតទៅគឺប្រើបានហើយហើយសាហាបាត់នេះក៏យល់ថាម៉េចតែយ៉ារ៉ាស៊ូលឡោះវាងាប់ទៅអានឹងងាប់ហើយមិនមែនសម្លេះទេនប៊ីថាងាប់ជាមួយងាប់នោះគេហាមតែហូបទេឃើញទេសម័យមុនណាស្បែកសត្វនេះគឺជា
គេយកទៅធ្វើសម្ភារៈសំខាន់បំផុតគឺសម្ភារៈដាក់ទឹកគេយកធ្វើពីងធ្វើកឡហ្នឹងឯងដាក់ទឹកមិនដូចឥឡូវយើងមានពីងយើងមានស៊ីម៉ងមានអីធ្វើហ្នឹងអត់ទេពីមុននោះគេយកអាហ្នឹងសម័យមុននោះយកអាហ្នឹងទៅប៉ុន្តែគេសម្អាតឲ្យស្អាតស្ងួតហើយគេយកមកធ្វើរៀងវិញគេដេហ្មងដេហើយដាក់ទឹកបានយូរណាស់អញ្ចឹងបានជាប្រវត្តិដែលអារ៉ាប់ពីមុនគេប្រើអាហ្នឹងឧបករណ៍ណាប្រើស្បែកសันដើម្បីធ្វើឧបករណ៍ហ្នឹងពេលដែលជីតាបនប៊ីណាបានស្ដារអណ្ដូងគេថាស្ដារអណ្ដូងសំសំឡើងវិញហ្មងអណ្ដូងសំសំកាលមុនបាត់មករយៈហើយស្ដារឡើងវិញនេះគឺឃើញហ្នឹងអ្នកខ្លះគាត់បោះមិនធ្វើតែដាក់ទឹកកធំអាណាខ្លះធ្វើកប្រោងតូចយូរទៅដើម្បីដាក់ឧបករណ៍អីគឺយកស្បែកសัตว์ហ្នឹងឯងជាស្បែកនេះសំខាន់ណាស់ពីសម័យមុនយកមកធ្វើឧបករណ៍ទាំងអស់ហ្នឹងឯងអញ្ចឹងចំណុចនេះអ្នកពីថាអាហ្នឹងគឺហាមវាតហូបតាប៉ុន្តែស្បែកវិញឯងយកមកសម្អាតមកប្រើបានណាប៉ុន្តែមិនត្រូវចាំណានេះគឺជាមឯងយកបើខ្លាងប់ហេឡានៅយកស្បែកមកដែរអត់ទេចាំនិយាយទៀតអាហ្នឹងណាអត់ទេអានេះនិយាយពីជាមជាមគោក្របីនិយាយឲ្យខ្លីថាសត្វណាដែលយើងហាឡលហូបសាច់ពេលដែលយើងសម្លេះស្របច្បាប់ណាហាឡលហូបសាច់គឺហូបកុំវាដូចគ្នាទាំងអស់ដល់អ្វីនៅនៃវាឆ្លាយប្រាប់ឥឡូវឧទាហរណ៍ដល់មីឃើញគោមួយងប់ឃើញគោមួយងប់មិនថឹងស្បែកប្រើបានហូបកុំវាប្រើបានធ្វើចឹងប៉ុន្តែសាច់វាអត់ទេណាហូបអត់បានទេតែចឹងហូបមិនបានទេប៉ិនលលក់អត់ទេអត់បានដូចគ្នាពួកកណាហូបមិនបានលក់បានទេពួកអ្នកខ្លះស្ដាយណាគោមួយឥឡូវមានថោកណាលេងសើខ្លះមេបាមេអីសើ14ប្រហែល1000ដុល្លារជាង4 5លាននោះចឹងស្ដាយចឹងអាស្ដាយនឹងហើយដែលធ្វើឲ្យយើងប៉ះពាល់លើប្រកាសហារ៉ាមព្រោះមានអ្នកខ្លះគាត់ធ្លាប់និយាយប្រាប់គាត់ថាគាត់ដាក់ត្រឹមត្រូវដល់មេគោគាត់បាមួយនឹងងប់ហើយដល់ងប់ទៅនឹងគាត់គាត់ទៅយកអាអាមួយយ៉ាត់គោទៅកបោនឹងវាអស់ច្រើនជាងមួយយ៉ាត់មនុស្សទៀតហើវាធំវាត្រូវការជីងហើយត្រូវការស្ទូចមានសាយរួចណាប៉ុន្តែលន្ទំលឹកកន្លែងនេះមិនបាច់ចេញឈ្មោះទេគាត់ថាអ្នកដែលលក់សៃគោណាទៅចរចាថាឲ្យលិនមកហ្នឹងអាងប់ហ្នឹងណាឲ្យលិនមកដូរយកគោលិនយករស់ណាមួយយកចោះឃើញទេអីស្លាមយើងកន្លែងហ្នឹងគាត់អ្នកលក់ទីផ្សារគាត់ឃើញសាច់វាល្អវាធំវាបានតម្លៃដល់តែម្ចាស់ថាអត់ទេឲ្យប្រហែលក៏មានឲ្យលក់ដែរពោះរបស់នេះរបស់អារ៉ាំងកន្លែងនេះជាមេរៀនមួយសម្រាប់យើងដែរថាចុះបើយើងនៅស្ដាយនេះអានេះហើយបញ្ហាអមថាបានមក2000ដុល្លារតែចឹងចុះហើយ2000ដុល្លារហ្នឹងបើយើងចែកកូនចៅយើងហូបទៅវារបស់នឹងហារ៉ាមចូលពោះទាំងអស់គ្នាហ្នឹងឯងឃើញទេវាទៅជាបើសិនជាមិនមួយម៉ាត់អឡោះឲ្យទទួលយកអាម៉ាល់40ថ្ងៃកូនចៅរបស់យើង40អាទាំងអស់ហើយមិនដឹងប្រមាណម៉ាត់តម្រាំអស់2000ដុល្លារហ្នឹងអានេះជំរុញតែស្ដាយឃើញទេហើយអាហ្នឹងយើងនិយាយឧទាហរណ៍ធំបើអាទូចមន់ងប់មន់ងប់ហ្នឹងខាងហារ៉ាមប៉ុន្តែញ៉ឹងគេទៅឲ្យអ្នកផឹកណែអានេះទូសើទៀតមែនទេបងវិញវិញទៅចូលរួមអាហ្នឹងទៀតណាឯដល់អនុបានរឿងខ្លែមរឿងអីហើយយកឡើងមកជេរយើងនឹងឯងអត់មានជេរណាទេណែស្រវឹងណាមានស្គាល់ហើយណាមិនមកជេរយើងអញ្ចឹងហាក់បីដូចជាយើងទៅជួយអ្នកផ្សេងអាកន្លែងខុសហារ៉ាមហើយឲ្យមកជេរយើងទៀតកុំចុះបើយកហូបខោណាហ៎យើងកាលណាយើងយកទៅឲ្យគេមិញយើងយកអារបស់ដែលមិនល្អនោះណាតែរបស់ណាដែលអឡោះដាក់ហារ៉ាមលើយើងអ៊ីស្លាមយើងយកទៅឲ្យគឺយើងហាក់បីដូចយើងជួយទៅលើផ្លូវខុសយ៉ាអញ្ចឹងយើងយកទៅកវត្តចោលឬក៏ទុកកន្លែងណាហើយគាត់មករើសយកជារឿងរបស់គាត់យើងអត់មានទោសទេណាប៉ិនតែបើយើងទៅដាក់ខាងដឹងអាទេសហ្នឹងដាក់ផ្លូវហ្នឹងឯងមានចេតនាមួយទៅដាក់បេះចដើហ្នឹងលិនបោះចោលបេះចដើអត់បានកន្លះមកគេយកបានអានេះវាទៅដាក់ហ្នឹងមក
អញ្ចឹងអញ្ចឹងលិនចង់រំលឹកថាកុំស្ដាយអីណារបស់ណាព្រោះអានឹងវាតកណាហារ៉ាមវាទុសាធ្ងន់ណាណានៅក្នុងមេសអាឡាស់ដែលតាក់ទោនឹងស្បែកនេះគឺយើងនិយាយច្រើននឹងនិយាយច្រើនអូសុំតទៅទៀតនេះប្រសិនបើខ្មោចសត្វនោះស្ថិតនៅក្នុងចំណោមសត្វដែលហាលលបើយើងសម្លេះស្របច្បាប់ចង់និយាយថាខ្មោចសត្វដែលងាប់មាញ់មិញនេះគឺជាខ្មោចសត្វបើសិនយើងសម្លេះវាស្របច្បាប់កាលវានៅរស់សាច់វាហាលលលើយើងហូបប៉ុន្តែបើសត្វខុសពីប្រភេទនេះទោះបីសម្លេះស្របច្បាប់ក៏ស្បែកវាមិនស្អាតដែរចង់និយាយថាម៉េចក្រៅពីប្រភេទសត្វដែលយើងហាលលយើងហូបសាច់ឧទាហរណ៍ឆ្មាអត់ហាលលទេណាយើងហូបសាច់អត់ទេណាឆ្មាណាតែវាស្អាតទេសត្វឆ្មាតែហូបគុំវាលក់ក៏អត់បានហូបក៏អត់បានដែរឆ្មាណាទី1ក្រៅពីសត្វដែលយើងហូបទុបីសម្លេះហើយក៏យើងហូបសាច់អត់បានដែរដូចជាសត្វឆ្មាសត្វសាហាវហេតោទៅដំរីទៅខ្លាទៅអានឹងហូបគុំវាហាលលអត់ហាលលលើយើងអ៊ីស្លាមទេទុបីសម្លេះស្របច្បាប់ក៏ដោយចឹងស្បែកវាទុបីវាគេសម្លេះហើយក៏ដោយទុបីវាងាប់ហើយក៏ដោយក៏ស្បែកវាមិនអាចយកមកសម្អាតបានដែរតើនេះកន្លែងនេះមិនណាមិនអាចយកមកកែទៅជាល្អបានទេអូឡម៉ាភាកច្រើនគឺបង្ហាញថាមិនអាចយកមកកែទៅជាល្អបានទេចំណុចនេះលាននិយាយឡើងវិញព្រោះអាចច្រឡំច្រើនរាល់ស្បែកសត្វដែលហាលលយើងហូបទុបីវាងាប់ក្តីឬក៏យើងសម្លេះស្របច្បាប់ក្តីគឺស្បែកវាហាលលទាំងអស់ហ្មងសម្អាតក៏ដោយមិនសម្អាតក៏ដោយគឺស្អាតតែបើវាងប់ដោយមិនបានសម្លេះទេវាយឹបត្រូវតែសម្អាតបានស្អាតបានស្បែកដោយឡែកសត្វដែលយើងហូបគុំមិនអនុញ្ញាតឲ្យយើងហូបទេទោះបីយើងសម្លេះស្របច្បាប់ក៏ដោយស្បែកវាសម្លេះក៏ដោយមិនសម្លេះក៏ដោយមិនអាចយកមកកែទៅជាល្អបានទេទោះបីក្នុងកលៈទេសៈណាក៏ដោយនេះសរុបទស្សនៈរបស់អ៊ុលម៉ាបានលើកឡើងអានេះមិនណាចំណុចនេះអញ្ចឹងយើងមើលមកវិញថាសម្ភារៈប្រើប្រាស់នៅក្នុងទីផ្សារទំនើបយ៉ាងណាក៏ដោយធ្វើអំពីស្បែកសត្វណាហើយដែលវាមិនហាលលសម្រាប់យើងហូបទេហូបគុំវាប្រើអត់បានទេ